សូមគោរពជម្រាបសួរពុកម៉ែបងប្អូនខ្ញុំសូមបង្ហាញជូនគម្រោងដីឡូនិងផ្សារសហគមន៍ដែលស្ថិតនៅអន្លង់វែងខេត្តឧត្តរមានជ័យគម្រោងនេះមានដីឡូចំនួន58ឡូដែលខ្នាតដី4.2ម៉ែត្រគុណនឹង16ម៉ែត្រនិងតូបខាងក្រៅ8ឡូ4.2ម៉ែត្រគុណនឹង7ម៉ែត្រចំណតមុខដីសល់6ម៉ែត្រសល់ដីខាងក្រោយចំនួន2ម៉ែត្រផ្លូវបេតុង8ម៉ែត្រដែលមានកម្រាស់0.14ម៉ែត្រ ចំណែកឯតំបន់ផ្សារមានទំហំចំនួន1552ម៉ែត្រការ៉េដែលមានតូបក្នុងនោះចំនួន48តូបនិងមាន8តូបនៅខាងក្រៅហើយមានផ្លូវថ្មើរជើងក្នុងផ្សារចំនួន4ម៉ែត្រមានទំហំធំទូលាយរីឯចំណតឡានមានទំហំធំទូលាយដែលមានផ្ទៃ1942ម៉ែត្រការ៉េដែលបង្កលក្ខណៈងាយស្រួលចំពោះប្រជាពលរដ្ឋសហគមន៍ឬរថយន្តតាក់ស៊ីអាចរកទទួលទានបានយ៉ាងងាយស្រួល សម្រាប់បងប្អូនដែលចង់ប្រឹក្សាយោបល់ផ្នែកការអភិវឌ្ឍគម្រោងផ្សេងៗអាចទំនាក់ទំនងតាមទូរស័ព្ទតឬ Telegram ដែលបានដាក់នៅខាងលើសូមអរគុណ។